វត្តអំពិលទឹកហើយវត្តអំពិលទឹកពុទ្ធសករាជ2539គ្រិស្តសករាជ1995ក្នុងទ្វារវត្តអំពិលទឹកស្ថិតនៅក្នុងភូមិក្អែកពងភូមិអំពិលទឹកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងដែលជាផលិតទិដ្ឋភាពខ្លះៗស្ថិតនៅក្នុងវត្តនេះខាងមុខមាត់ទន្លេសាលារៀននៃព្រះវិហារព្រះវិហារវត្តបន្ទឹកវានឹងរៀងចំណាស់ដែរហើយរៃហើយជាងគេធ្វើម៉ូតអញ្ចឹងហើយខាងនេះរូបសឹងគូនៅប្រឡោះកដាលតម្រៃមួយទៀតតម្រៃកាន់បួងប្រម៉ោយតែផ្កាឈូកសឹងនេះរូបតំណាងឲ្យឆ្នាំទាំង12ណាឲ្យជាងនឹងតែមិនចាំមិនឲ្យតម្លៃតាមនឹងទៅឆ្នាំទី1ជូតឆ្លូវខាលខាលហោះរូងមកសាញ់ពូមកម៉ែតាមពកឆ្នាំបរកាចោកលកាអានេះមួនដូចជាកងោកមិនទេមួននេះទៀងមន់តិចទៀងកងោកតិចស្នាប់ឲ្យជាងកសាលាមតីសាលាមតីបាក់ឈូកសាងគេthank you.
ទ្វារទីក្រុងជួនច្រើនមានចាក់ដីចាស់ចាក់ដីចាស់ដីកសាងតែពីដើមមកលើចាស់ត្រឹមត្រូវនៅដល់ហើយកត់កសាងថ្មីបានប្រហែលជា3ឆ្នាំ4ឆ្នាំទៅហើយកម្មនោះសួនច្បារណាកត់ហៅត្រៃចាស់សាលាថ្មីសាលាធម្មសភាសាលាបុណ្យកសាងបាន 50% ទៅ 60% ហើយនៅត្រៃសូធ្វើខ្ពស់មែនទែនមានថតពីចំហៀងខាងត្បូងទៅខាងជើងក្រោយនេះគឺបាំងរីកុំពលឺបច្ច្រាអាចមើលបានខ្លះស្រាប់តែសម្រាប់ប្រើប្រាស់តែកាន់បឹងឈូកសម្រាប់តែស្រាប់ជុំមកស្លារៀនមានសាលារៀនមានបូកប្រវត្តិ
្រឹបតាមឈ្មោះតាមតូចចឹងបងនៅសោះឈ្មោះតាមឈ្មោះច្រើនបងឈ្មោះហាញទៅចុះហប់ស្ព័តបងឈ្មោះអីចំតមកបាត់អំពិលទឹកនៅក្នុងភូមិឯកពងឃុំអំពិលទឹកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងបាទគ្រូវណ្ណគុណស្រុកនាមកងយន្តស្ថិតនៅតាមដងទន្លេ